ជម្រាបសួរខ្ញុំឈ្មោះសវណ្ណារាឆ្នាំនេះខ្ញុំមានអាយុ35ឆ្នាំថ្ងៃនេះខ្ញុំសូមលើកយករឿងជីវិតមួយយកមកចែករំលែកជូនអ្នកទាំងអស់គ្នាស្ដាប់ទុកជាបទពិសោធន៍ហើយខ្ញុំក៏ចង់សរសេរដើម្បីឲ្យធូរក្នុងអារម្មណ៍ខ្លះដែរថ្ងៃមួយខ្ញុំបានទៅចូលរួមកម្មវិធីខួបកំណើតរបស់មិត្តរបស់ខ្ញុំពេលដែលទៅដល់ក្នុងកម្មវិធីនោះខ្ញុំបានជួបជាមួយនឹងពួកម៉ាក់ជាច្រើននិយាយទៅពួកយើងមិនសូវបានជួបជុំគ្នាទេតើតែមានកម្មវិធីទើបបានជួបជុំគ្នាព្រោះពួកយើងមានការងាររៀងខ្លួនពួកម៉ាក់របស់ខ្ញុំឈ្មោះបញ្ញាបញ្ញាបានណែនាំខ្ញុំឲ្យស្គាល់ពួកម៉ាក់ថ្មីរបស់គេជាច្រើនអ្នកទៀតនងនោះដែរខ្ញុំបានចាប់អារម្មណ៍នឹងនារីម្នាក់ដែលបញ្ញាគេបានណែនាំឲ្យស្គាល់នាងឈ្មោះថានីកាមិនដឹងម៉េចទេគ្រាន់តែជួបនាងភ្លាមខ្ញុំដូចជាមានអារម្មណ៍ចូលចិត្តនាងតែម្ដងពេលនោះបញ្ញាក៏បានខ្សឹបដាក់ត្រចៀកខ្ញុំថាសវណ្ណារាឯងមើលទៅដូចជាចាប់អារម្មណ៍នឹងនីកាមេះចង់តាក់ទងនាងមែនបញ្ញាជាមនុស្សម្នាក់ដែលចូលចិត្តសួរខ្ញុំចំពោះគេមិនសូវជាអ្នកនិយាយពាក្យបញ្ឆិតបញ្ឆៀងអីប៉ុន្មានទេខ្ញុំក៏បានខ្សឹបប្រាប់ទៅបញ្ញាថាកុំនិយាយអញ្ចឹងមើលបញ្ញាក៏បានតបថាឯងកុំលាក់បាំងនឹងខ្ញុំអីណាខ្ញុំគ្រាន់តែឃើញខ្សែភ្នែកឯងខ្ញុំដឹងច្បាស់ណាស់ខ្ញុំប្រាប់ទៅបញ្ញាថាគ្នាមិនហ៊ានទេព្រោះនីការនាងស្អាតណាស់គ្នាខ្លាចតែនាងប្រកាន់ខ្លួនទេបញ្ញាសើចហើយក៏បានប្រាប់ខ្ញុំវិញថាឯងខ្លាចអីខ្ញុំស្គាល់នីការច្បាស់ណាស់នាងមិនប្រកាន់ទេនាងក៏ជាមនុស្សរស់រាយដែលចាំអីទៀតឆាប់ដើរទៅសួស្តីហើយសុំនាងរាប់អានទៅប្រយ័ត្នគេឆក់បាត់ណាស់ព្រោះមានគេចាប់អារម្មណ៍នាងច្រើនណាស់ពេលនោះខ្ញុំបានដើរទៅសួស្តីនាងទាំងស្នាមញញឹមនាងក៏បានសួស្តីមកកាន់ខ្ញុំវិញហើយខ្ញុំត្រឡប់មកខ្ញុំវិញដូចគ្នាខ្ញុំនិងនាងបានសំណេះសំណាលគ្នាយ៉ាងច្រើនពួកយើងនិយាយហាក់ដូចជាស្គាល់គ្នាយូរមកអញ្ចឹងបន្ទាប់ពីថ្ងៃនោះមកខ្ញុំនិងនាងក៏ចាប់ដើមមានទំនាក់ទំនងជាមួយគ្នាយ៉ាងឆាប់រហ័សគឺមានទំនាក់ទំនងលើសពីមិត្តភក្តិបាត់ទៅហើយពួកយើងឧស្សាហ៍ជួបគ្នាណាស់ហើយថែមទាំងមានគម្រោងជាមួយគ្នាទៅថ្ងៃអនាគតទៀតផងដំបូងវាពិតជាមានន័យខ្លាំងណាស់សម្រាប់ក្តីស្នេហ៍របស់ពួកយើងទាំងពីរអ្នកពួកយើងមានមុខរបរចូលហ៊ុនរួមគ្នាទៀតផងហើយគ្រួសាររបស់យើងទាំងពីរក៏បានដឹងលឺពីទំនាក់ទំនងមួយនេះដែរពួកគាត់ពេញចិត្តណាស់និយាយអំពីប៉ាម៉ាក់របស់ខ្ញុំគាត់ចង់ឲ្យខ្ញុំនិងនាងឆាប់រៀបការព្រោះគាត់មិនចង់ទុកយូរទេតែនាងប្រកែកនាងថាមិនទាន់ចង់រៀបការអីទេចាំមួយឆ្នាំពីរឆ្នាំអីទៀតទៅហើយនាងចង់បង្រឹងមុខរបរល្អប្រសាជាងនេះបន្តិចខ្ញុំទុកចិត្តនាងគ្រប់យ៉ាងមុខរបស់ខ្ញុំទាំងអស់គឺខ្ញុំឲ្យនាងគ្រប់គ្រងទាំងអស់ព្រោះខ្ញុំទុកមានជាប្រពន្ធទៅហើយទោះបីជាមិនទាន់រៀបការក៏ដោយតែពួកយើងមិនបានរួមរស់ជាមួយគ្នានោះទេព្រោះខ្ញុំផ្ដល់តម្លៃដល់នាងណាស់រីឯចំណងស្នេហ៍ខ្ញុំនិងនាងពីមួយថ្ងៃទៅមួយថ្ងៃកាន់តែផ្អែមល្ហែមសឹងតែបាត់មុខគ្នាមិនចង់បានផងតែអ្វីវាប្រែប្រួលទៅតាមពេលវេលានាងផ្លែកណាស់មិនសូវមានពេលជាមួយខ្ញុំដូចមុនទេហើយមួយរយៈនេះពួកយើងក៏ឧស្សាហ៍មានរឿងទាន់សម្ដីគ្នាជាញឹកញាប់ផងដែរនាងថាខ្ញុំប្រច័ណ្ឌនាងរោគរឿងនាងបិទសិទ្ធិសេរីភាពនាងមែនខ្ញុំពិតជាប្រចាំនាងពិតមែនព្រោះតែទង្វើរបស់នាងអ្នកទាំងអស់គ្នានៅចាំបញ្ញាទេដែលខ្ញុំសរសេរខាងដើមអត្ថបទនោះគឺមួយរយៈនេះខ្ញុំឃើញនាងនិងមិត្តភក្តិរបស់ខ្ញុំបញ្ញានោះស្និទ្ធស្នាលជាមួយគ្នាជាខ្លាំងបង្ហាញកាយវិការមកដូចមិនសមជាមិត្តភក្តិសោះដំបូងខ្ញុំឮតែអ្នកផ្សេងគេប្រាប់ខ្ញុំទេតែថ្ងៃមួយខ្ញុំបានជួបដែរចៃដន្យពេលឃើញហើយខ្ញុំទប់អារម្មណ៍សឹងមិនចង់បានខ្ញុំកាំងនិយាយមិនចេញទឹកភ្នែកស្រក់ក៏ស្រក់មិនចេញដែរគឺខ្ញុំបានឃើញបញ្ញានិងនាងដឹកដៃគ្នាឡើងសន្ធាគារពេលនោះខ្ញុំខំប្រឹងទប់ស្មារតីលើកទូរស័ព្ទដៃខលទៅរកនាងនាងក៏បានទទួលហើយលើថាអូនកំពុងតែនៅជាមួយក្រុមការងារពិភាក្សាខណ្ឌិតរឿងការងារខ្ញុំមិនដឹងតបជាមួយនាងថាដោយម្ដេចក៏ចុចបិទទូរស័ព្ទទៅបានត្រឹមតែឈោសម្លឹងមើលនាងនិងបញ្ញាដើរចូលទៅក្នុងសន្តាគារនោះនេះឬការងាររបស់នាងដោយទប់អារម្មណ៍មិនបានខ្ញុំក៏បានដើរចូលទៅក្នុងសន្តាគារនោះហើយសួរបុគ្គលិកគេក៏ប្រាប់ថានាងស្នាក់នៅបន្ទប់ណាបន្ទប់ណានៅពេលដែលខ្ញុំឡើងទៅដល់បន្ទប់របស់នាងនិងបញ្ញាខ្ញុំក៏បានច្រានទ្វារមួយទំហំស្រាប់តែខ្ញុំឃើញគឺនាងនិងបញ្ញាកំពុងតែនៅជាមួយគ្នាពួកគេទាំងពីរឃើញខ្ញុំភ្លៀមភ័យឡើងស្រឡាំងទាំងអស់តែម្ដងខ្ញុំខឹងណាស់សឹងតែដើរទៅដល់អាបាញ់ញាមមួយទំហឹងអស់ដៃតែបានពួកម៉ាក់ខ្ញុំខត់ទាន់ខ្ញុំក៏បានសួរទៅនាងថានេះឬពិសាការងាររបស់អូននាងក៏បានឆ្លើយហើយធ្វើមុខយ៉ាងមុំហើយប្រាប់ខ្ញុំថាបើបងជ្រួលតែដឹងហើយខ្ញុំប្រាប់បងឲ្យដឹងទាំងអស់តែម្ដងទៅខ្ញុំមិនបានស្រឡាញ់បងសូម្បីតែបន្តិចអ្វីគ្រប់យ៉ាងគ្រាន់តែជាការបំភាន់ភ្នែកបងតែប៉ុណ្ណោះពេលនេះខ្ញុំបានគ្រប់យ៉ាងអស់ហើយបងល្ងងណាស់ល្ងងឲ្យខ្ញុំបោកបងបានពេលដែលលើបែបនេះខ្ញុំទន់ជើងដួលទៅនឹងឌីមិននឹកស្មានថាស្រីដែលខ្ញុំស្រឡាញ់បោកប្រាស់ខ្ញុំអញ្ចឹងសោះខ្ញុំបាត់មាត់បាត់ក្អស់ហើយបានពួកម៉ាកនិងបុគ្គលិកនៅក្នុងសន្តថាគារនោះជួយរត់គក់ច្របាច់ទៅខ្ញុំទៀតដឹងខ្លួនឡើងវិញខ្ញុំបាត់បង់គ្រប់យ៉ាងអស់រលីងមុខរបរដែលខ្ញុំខំសាងកន្លងមកត្រូវរលីងមួយប្រភេទភ្នែកនេះមកពីខ្ញុំឆាប់ទុកចិត្តខ្លាំងពេកក្រោយមកទៀតខ្ញុំបានដឹងថែមទៀតថាពិតនាងនិងបញ្ញារួមដៃគ្នាតាំងពីដំបូងមកម្លេះព្រោះបញ្ញាគេរកស៊ីមុខរបរដូចខ្ញុំដែរតែខ្ញុំរកស៊ីមានជាងគេទើបគេមិនពេញចិត្តខ្ញុំគេចង់កាច់បំបាក់ខ្ញុំដល់ពេលនេះទើបគេកាច់បំបាក់ខ្ញុំបានហើយខ្ញុំឲ្យខ្ញុំបន្ទោសខ្លួនឯងសឹងតែរាល់ថ្ងៃមិនគួរណាល្ងងធ្លាក់ក្នុងកណ្ដាប់ដៃស្រីពីស្ពូលនេះសោះម៉ាក់ប៉ាបងប្អូនរបស់ខ្ញុំពួកគាត់បានលើកទឹកចិត្តខ្ញុំជាច្រើនខ្ញុំគ្មានអារម្មណ៍នឹងធ្វើអ្វីទៀតទេម៉ាក់ប៉ាខ្ញុំលោកទាំងពីរអាណិតខ្ញុំណាស់ហើយលោកព្យាយាមនៅក្បែរខ្ញុំសឹងគ្រប់ពេលហើយធ្វើគ្រប់បែបយ៉ាងពីតែខ្ញុំសប្បាយចិត្តលោកតែងតែនាំខ្ញុំទៅនេះទៅនោះថាខ្ញុំគ្មានអារម្មណ៍នៅក្នុងខ្លួនទេថ្ងៃមួយគាត់ក៏បាននាំខ្ញុំមកធ្វើបុណ្យនៅវត្តមួយដំបងខ្ញុំមិនចង់ទៅទេតែពួកគាត់ពន្យល់ខ្ញុំគ្រប់យ៉ាងពួកគាត់ចង់ឲ្យខ្ញុំទៅជាមួយនឹងពួកគាត់ដែលខ្ញុំក៏ព្រមទៅតាមប៉ាម៉ាក់របស់ខ្ញុំនៅវត្តគេមានរៀបចំធ្វើបុណ្យពិសាបូជាពេលនោះគេកំពុងតែដើរប្រទេសសិនជុំវិញព្រះវិហារខ្ញុំនិងក្រុមគ្រួសារក៏បានដើរហែតាមគេដែរស្រាប់តែខ្ញុំក្រលៀសភ្នែកទៅឃើញក្មេងស្រីម្នាក់
ពេលដែលដាគិតគិតចិត្តនាងទៅខ្ញុំដឹងថានាងពីការភ្នែកពេលនោះម៉ាក់របស់ខ្ញុំក៏បានសួរទៅនាងថាក្មួយឯងមកពីណាវិញហើយក្មួយមកជាមួយអ្នកណានាងក៏បានឆ្លើយចាស់អ៊ំខ្ញុំមកជាមួយអូនតែមិនដឹងថាប្អូនខ្ញុំគេដើរទៅណាបាត់ទេខ្ញុំចេះតែដើរតាមគេតាមឯងទៅម៉ាក់ខ្ញុំក៏បានប្រាប់ទៅនាងថាអញ្ចឹងក្មួយដើរជាមួយក្រុមគ្រួសារអ៊ំមកចាំអ៊ំឲ្យបងនឹកដៃម៉ាក់របស់ខ្ញុំបានប្រាប់ឲ្យខ្ញុំដឹកដៃនាងគ្រាន់តែខ្ញុំចាប់កាន់ដៃនាងខ្ញុំមានអារម្មណ៍ថាអាណិតនាងខ្លាំងណាស់ពេលនោះដល់ម៉ោងត្រឡប់ទៅផ្ទះវិញម៉ាក់ខ្ញុំក៏បានសួរទៅនាងទៀតថាឯណាប្អូនរបស់ក្មួយមិនឃើញមករកក្មួយអញ្ចឹងយប់ហើយបើពិបាកពេលក្មួយទៅជាមួយអ៊ំទៅណានាងក៏បានថាចាស់អញ្ចឹងអ៊ំជួយជូនខ្ញុំទៅដល់ផ្ទះខ្ញុំផងចាំខ្ញុំប្រាប់ផ្លូវនៅតាមផ្លូវម៉ាក់ខ្ញុំនិងនាងក៏បានសន្ទនាគ្នាហាក់មើលទៅដូចជាស៊ីម៉ាត្រីគ្នាណាស់អញ្ចឹងតែខ្ញុំមិនបាននិយាយអ្វីទេពេលនោះម៉ាក់របស់ខ្ញុំក៏បានឲ្យខ្ញុំនិងនាង add friend Facebook ជាមួយគ្នានាងក៏បានប្រាប់ឈ្មោះ account Facebook របស់នាងមកកាន់ខ្ញុំខ្ញុំក៏បាន add friend Facebookទៅនាងពេលនោះក្រុមគ្រួសារខ្ញុំបានជូននាងទៅដល់ផ្ទះហើយបានជួបជាមួយនឹងក្រុមគ្រួសាររបស់នាងម៉ាក់ខ្ញុំប៉ាខ្ញុំក៏បានសំណេះសំណាលជាមួយនាងនឹងក្រុមគ្រួសាររៀងយកគូសំដែរទៅពួកយើងនាំគ្នាបើកឡានត្រឡប់ទៅផ្ទះវិញនិយាយពីអារម្មណ៍ខ្ញុំវិញខ្ញុំតែងតែនឹកគិតដល់នាងគ្រប់ពេលពេលនោះនាងក៏បានទទួល friend Facebook ខ្ញុំពួកយើងទាំងពីរបានលេងឆាតជាមួយគ្នាជាញឹកញាប់នាងពូកែសួរណាស់សួរនាំខ្ញុំពីនេះពីនោះខ្ញុំឲ្យមេដៃមីសនាងតែម្ដងខាងកំពូលសួរនាងឆ្លាតណាស់ហើយពូកែណាស់នាងតែងតែលើកទឹកចិត្តខ្ញុំចូលចិត្តនិយាយជាមួយនាងណាស់ម្ដងមិនលើសពី1ម៉ោងទៅ2ម៉ោងទេនាងពីការភ្នែកមែនតែចិត្តបេះដូងនឹងគំនិតរបស់នាងមិនពីការទេខ្ញុំមានអារម្មណ៍ស្រឡាញ់នាងមិនដឹងតាំងពីពេលណាមកទេខ្ញុំមិនគិតច្រើនទេក៏ឲ្យម៉ាក់និងប៉ាទៅចូលស្ដីដណ្ដឹងនឹងតែម្ដងដែលមិនបានឲ្យនាងដឹងខ្លួនមុនទេដំបូងម៉ាក់ប៉ានាងមិនចង់លើកឲ្យទេដោយសារតែគាត់បារម្ភខ្លាចខ្ញុំធ្វើបាបកូនគាត់តែដោយខ្ញុំនិយាយនឹងសន្យាជាមួយនឹងពួកគាត់ទៅពួកគាត់ព្រមលើកឲ្យខ្ញុំនិងនាងក៏បានរៀបការជាមួយគ្នារស់នៅជាមួយគ្នាយ៉ាងសុខសាន្ត